បានផ្លូវហើយកុំបំផ្លាញផ្លូវចោលតាមរយៈនៃការដឹកជញ្ជូនលើសទម្ងន់ឥឡូវខ្ញុំកណាខ្ញុំអំពាវនាវបន្ថែមលើការអំពាវនាវរបស់ឯកឧត្តមស៊ុនចន្ទថុលរឿងនេះមិនមែនជារឿងថ្មីទេក៏ប៉ុន្តែភ្លេចខ្លួនជំងឺវារើអារឿងដឹកលើសទម្ងន់មកខាងហើយតែអារឿងអាឡានតទ្រង់នៅចាំទេឡានតទ្រង់ខ្ញុំទៅស្រែកនៅសៀមរាបប្រហែលឆ្នាំមុននោះវាកាត់ម្ដងឥឡូវចាត់កាត់តទៀតមិនតន់កាត់មិនឲ្យដើរលើផ្លូវកាត់ទៅរួចវាមិនដែលអាណាគេឡានគេធ្វើស្ទើរស្តង់ដារចេញពីរោងចក្រមកត្រឹមតែថា2-10 ម៉ែត្រហើយយកម៉ូតូឡើង5-10 ម៉ែត្រវាមិនខុសក្បួនអានោះវាគ្រោះថ្នាក់មិនត្រឹមតែបំផ្លាញផ្លូវទេវាបង្កើតនៅស្ថានភាពគ្រោះថ្នាក់អញ្ចឹងទេអំពាវនាវឲ្យមានការដឹកជញ្ជូនមានការធ្វើចរាចរណ៍ដោយគោរពច្បាប់ចរាចរណ៍មិនត្រូវដឹកលើសទម្ងន់ហើយមិនត្រូវនៅតរថយន្តនោះទេឥឡូវចាប់ឲ្យអស់ប្រមូលអាឡានហ្នឹងកុំឲ្យមានលើផ្លូវសហការជាមួយនគរបាលដើម្បីប្រមូលអាឡានហ្នឹងហើយយកទៅកាត់បើមិនកាត់ទេគឺຕົកនៅនោះຕົកចោលមកកុំទៅធ្វើខ្វល់អីណាមកបំផ្លាញផ្លូវហ្មង